ខ្ញុំសូមជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីមើលសិស្សានុសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអាចមានសូមណែនាំនៅឱកាសការងារដែលមានដូចជាទី1ចំនួនការអគ្គនាយកទទួលបានប្រាក់ខែចាប់ពី600ដុល្លារដល់ដល់900ដុល្លារទី2ផ្នែកខាងលក់ទទួលបានប្រាក់ខែចាប់ពី350ដុល្លារទៅដល់650ដុល្លារ ទី3ផ្នែកបើកបរទទួលបានប្រាក់ខែចាប់ពី400ដុល្លាររហូតដល់500ដុល្លារ ទី4ផ្នែកអ្នកសម្អាតទទួលបានប្រាក់ខែចាប់ពី250ដុល្លាររហូតដល់280ដុល្លារ អត្ថប្រយោជន៍បន្ថែមមានដូចជា ទី1មានប្រាក់លើកទឹកចិត្តចំនួន 2% ពីការលក់ ទី2 ការលក់គ្រប់ផែនការ 100% ទទួលបាន $500 ក្នុងមួយខែ ទី3 លក់គ្រប់ផែនការ 100% រាល់3ខែ ឡើងប្រាក់ខែ $60 បន្ថែម ទី4 មានលុយថ្លៃសាំងនិងការទូរស័ព្ទ លក្ខខណ្ឌដែលក្រុមហ៊ុនតម្រូវមានដូចជា ទី1 មិនបាច់ចេះ ថ្នាំពេទ្យឲ្យតែចេះមានទេពកោសល្យផ្នែកលក់ ទី2 មានបញ្ញាបត្រផ្នែកទីផ្សារឬនឹងផ្នែកគ្រប់គ្រង ទី3 មានបទពិសោធន៍ផ្នែកលក់កាន់តែប្រសើរ បើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសិក្សានុសិស្សដែលមានចម្ងល់ចង់សាកសួរព័ត៌មានលម្អិតបន្ថែម ក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ087 456 567ឬក៏លេខមួយខ្សែទៀត 087 456 707ឬក៏អាចទំនាក់ទំនងបានតាមរយៈលេខមួយខ្សែទៀត 067 799 994 ឬក៏ពុកម៉ែបងប្អូនអាចផ្ញើស៊ីបានតាមរយៈអ៊ីមែលដែលបានផុសនៅក្នុងផូស្ទ័រខាងលើអញ្ចឹងគណៈពេលនេះអេដមីនសូមឲ្យពុកម៉ែបងប្អូនជួយ Like and Share និង Subscribe ឆានែលប្រភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីៗមុនគេដែលអេដមីននឹងផុសជាប្រចាំថ្ងៃអញ្ចឹងគណៈពេលនេះអេដមីនសូមអរគុណសូមគោរពលាបាយបាយ